ហើយសម្ដែងដែលជោដែលដាក់គោលការណ៍ចរចារបស់បកគោលព្រំដែនដើម្បីកុំឲ្យកូនចៅជំនាន់ក្រោយឆ្លោះគ្នារវាងប្រទេសជាតិការបណ្ដឹងស្អីជាកន្លែងណាការពារព្រំរបស់យើងបោះបកគោលឲ្យកសាងព្រំដែនដើម្បីកសាងអភិវឌ្ឍកន្លែងនោះជូនប្រជាពលរដ្ឋដើម្បីអភិវឌ្ឍរស់នៅកន្លែងនោះដើម្បីជាកន្លែងបង្កើតសេដ្ឋកិច្ចហើយនោះហើយគឺជាការការពារព្រំដែនបងប្អូនទៅមើលព្រំបន្ទល់នៅអឺរ៉ុប EU គេដោះបកគោលព្រំដែនអស់ហើយគេឲ្យប្រជាជនរស់នៅនឹងអ្នកនឹងហើយជាអ្នកដែលដឹងថាដីគាត់កន្លែងណារដ្ឋបាលកន្លែងណាមានភូមិនៅនឹងអាជ្ញាធរគេនឹងទៅប្រជាជននៅកន្លែងណាគេបោះបកគោលបោះត្រាកន្លែងនឹងលិខិតរដ្ឋបាលនេះហើយជាគោលការណ៍ដែលយើងអនុវត្តហើយរដ្ឋាភិបាលបានបន្តធ្វើឲ្យអាណត្តិទី7ដែលយើងនឹងបន្តធ្វើតទៅទៀតហើយនឹងមានការកោជុំចូលរួមរបស់ប្រជាជនហើយខ្ញុំសូមអរគុណដាស់ចំពោះកិច្ចការនេះ